មហាវិនិច្ចវោដសរអាណោដសរអេនឹងចោយើងជាភាសាខ្មែរវិញថាមហាពិនិច្ចវោនឹងពោនឹងអាចជំនួសគ្នាបានដោយថាអាវិហៈវិវិហៈភាសាបាលីណាដល់តែយើងវិញអាពាពិពាណាមកពីពោនឹងវោនឹងជំនួសគ្នាណាចឹងអាមហាវិនិច្ចជាដកណាមានរឿងដំណាលថាក្នុងកាលនោះមានបាសកបាសិកាមានបាសកមួយក្រុមគេនឹងគេអ្នករសាបោសតផងជាអ្នកធ្វើទៀនផងពាណិជ្ជនឹងដោយគាត់ជ្រះថ្លាអញ្ចឹងគាត់រស់ស៊ីរោគទទួលទៀនហ្នឹងក៏ចេះតែសំប្រកបដែរធ្វើបន់ផងរោគផងពេលមួយហ្នឹងគាត់រៀបចេញដំណើរទៅនាំតំណែងទៅប្រមាណជា500រទេះឆ្លងកាត់ផ្លូវកន្តារៈប៉ិនតែគាត់មុននឹងទៅគាត់ថ្វាយចង្ហាន់ចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុទាំងឡាយគាត់ធ្វើបន់សិនមិនមកទៅបានបន់ជាទីពឹងព្រោះមិនដឹងថាតាមផ្លូវកន្តារៈហ្នឹងវាជួបឧបសគ្គយ៉ាងណាមើលមិនដឹងចឹងធ្វើបន់ទៅហើយថាអស់ជីវិតមានបន់យកទៅតាមហើយបើថាមានជីវិតមកវិញធ្វើបន់ទៀតហ្នឹងចឹងណាម៉ៃវិដើមក៏ចឹងដែរហើយយើងហ្នឹងក៏អញ្ចឹងអាចចេញដំណើរទៅណាឆ្ងាយនឹងតាំងធ្វើបន់ហើយភ័យខ្លាចណាហើយត្រឡប់មកវិញធ្វើបន់ទៀតហើយយកបន់ជាទីពឹងអញ្ចឹងក៏ថ្វាយទៀនថ្វាយចង្ហាន់ចំពោះព្រះអង្គសពគ្រប់ហើយក៏នាំតំណែងទៅ500រទេះនាំគ្នាធ្វើដំណើរថ្ងៃទៅថ្ងៃទៅទៅដល់កន្លែងមួយហ្នឹងវងវែងផ្លូវដឹងឯណាឯណីវែងវានផ្ទុកទឹះមិនឃើញអញ្ចឹងវិលទៅវិលមកវាទៅជួបដើមជ្រៃមួយដាច់ស្បៀងអស់មកមករឿងវែងផ្លូវនឹងដាច់ស្បៀងអត់អាហារអត់ទឹកអញ្ចឹងទៅឃើញដើមជ្រៃមួយទៅជ្រកក្រោមលោកដើមជ្រៃនឹងមើលដើមជ្រៃនឹងទៅដូចជាមានទឹកដូចជាមានទឹកដើមជ្រៃនឹងដូចជាមានទឹកឆ្អែតពេញដើមអញ្ចឹងមានឫសនឹងចុះមកទាំងពាន់ឫសដឹងថាមានទឹកយ៉ាងណាក៏គិតគ្នាទៅថាប្រហែលជាមានទឹកដើមជ្រៃនឹងក៏នាំគ្នាកាត់មែកខាងកើតកាប់ពឹបទៅញោមហើយស្រាប់តែទឹកនឹងមិនដឹងបាញ់ពីដើមជ្រៃនឹងយ៉ាងម៉េចទេប៉ិនដើមថ្នោតពងតែអត់ទឹកសឹងតែស្លាប់ខ្លួនស្រែកទឹកណាបាញ់ទឹកមកនាំគ្នាងូតទឹកផងបរិភោគផងយ៉ាងឆ្អែតចឹងទៅ
បាទសក់ហ្នឹងណាស្អែដោយទឹកពីដើមជ្រៃញាតិញោមដែរឃើញទឹកតាមឈើចាញ់ទឹកដែរមានដែរតែកន្លែងខ្លះដូចថាវាដឹងចាញ់យ៉ាងមិនមកហ្មងដើមឈើរស់ចាញ់ទឹកហូរប៉ុន្តែមិនខ្លាំងទេហូរបន្តយោអីចឹងទៅតូចតូចហូរចាញ់មករហូតចឹងតែមានកន្លែងខ្លះចឹងដឹងវាមកពីណាណាឃើញគេថតមកអត់ដែរឃើញដែរហើយដល់ចឹងទៅហើយខាងមេខាងកើតហ្នឹងសបោទឹកចុះមេខាងត្បូងមានអីកាប់មេខាងត្បូងទៀតណែចឹងទៅស្រាប់តែចេញសត្វអាហារមកហ្មងចេញអាហារមកមហូបសត្វឆ្ងាញ់ឆ្ងាញ់ទៀតមកអីក្នុងព្រៃជួបអញ្ចឹងនឹងមិនទៅណាដាច់បាយយូរផងហើយសត្វទៅមកអាហារសត្វតែជារបស់ឆ្ងាញ់របស់ទឹកភាសាថានៅក្រោមដើមជ្រៃហ្នឹងមាននៀកមាននៀកណាដើមជ្រៃហ្នឹងវាដោះលើទឹកតែគាត់ថាវាមើលមិនឃើញទៅនៀកនៅក្រោមដើមជ្រៃហ្នឹងឯងហើយចាំទៅចេញមកសត្វតាហាហ្នឹងបរិភោគមកទំហឹងយ៉ាងតែចឹងឯងចូលអាមេខាងលិចហ្នឹងយ៉ាងម៉េចកាប់មេខាងលិចពឹបយ៉ាងទៅចេញមកសត្វតាស្រីស្អាតមកចឹងណាមកអីចូលចម្លែកអស់ចាដែរលាកពាក់កណ្ដុលមកស្អាតស្អាតមកទាំងរាប់រយនេះចេញមកចឹងទៅពួកពាណិជ្ជហ្នឹងក៏នៅជាមួយពួកនាងនាងហ្នឹងទៅហើយអាចឡើងកាប់អាមេខាងជើងទៀតណាកាប់មេខាងជើងទៀតចេញមកសិតតែរតនៈ7ប្រការមាសផងពេជ្រផងកែវផងអូយ៉ាណាដឹកដាក់អទេសពេញអទេសលែងទៅលក់អីវ៉ាន់ណាទៅលាក់អីវ៉ាន់ចោលដឹកតែមាសប្រាក់ហ្នឹងយកមកផ្ទះមកណាយកមកវិញអត់ទៅលក់ណាទេរកផ្លូវមកផ្ទះឃើញតែពេលហ្នឹងទៅបានអីវ៉ាន់ច្រើនអញ្ចឹងនៅឃើញអស់ចាយើងធ្វើបន់ឲ្យបានជាថាអមនុស្សគេឲ្យយើងគេឲ្យយើងណាយាទញោមតែអត់បន់គេអត់ឲ្យណាយាទញោមចំណាំអញ្ចឹងចុះតែកាលណាយើងអត់បន់គេអត់ឲ្យយើងទេហើយតែកាលណាយើងមានបន់ហើយណាយើងមិនចង់បានក៏គេនៅតែឲ្យអញ្ចឹងដូចរឿងកូនឲ្យលុយចាអញ្ចឹងមិនមែនរឿងតែចិត្តកូនម្យ៉ាងឯងចិត្តកូនបន់ចិត្តបន់វាផ្សេងប៉ុន្តែមកវិញយើងហ្នឹងមានបន់ដែរហើយតែអត់បន់ហើយធ្ងោដាក់គេមិនគេស្ដីឲ្យថែមលើហ្នឹងចាយចេះទុកឯងហើយតាំងតែត្រូវការតាំងអត់ណាអីយ៉ាងសូមគេស្ដីឲ្យហើយអញ្ចឹងទៅគាត់នឹងមានបន់នឹកឃើញតែបានធ្វើបន់ហើយអញ្ចឹងធ្វើបន់ថែមទៀតមុនទៅជួបព្រះអង្គទៅថ្វាយទៀនរៀបរាប់ពីរឿងហ្នឹងរៀបរាប់ពីរឿងហ្នឹងទៅបានព្រះអង្គក៏ត្រង់ត្រាស់សម្ដែងថាអ្នកទាំងឡាយ
មាននៅសេចក្តីសង្រួមមិនមានការលោភលន់នាយពាណិជ្ជពីដើមមកពួកអ្នកឈ្មួញពីដើមជួបរឿងចឹងដែរប៉ុន្តែលោភលន់ហួសរហូតដល់ទៅវិនិច្ឆ័យទាំងទ្រព្យវិនិច្ឆ័យទាំងអាយុជីវិតនេះថាបាសកសម័យនេះអត់លោភលន់ទេបើពីសម័យមុនហ្នឹងលោភលន់បានព្រះអង្គសម្ដែងពាណិជ្ជទាំងឡាយជាអ្នកស្វែងរកទ្រព្យមកអំពីដែនផ្សេងផ្សេងធ្វើនៅការប្រជុំក្នុងក្រុងពរិណស័យធ្វើបកុលម្នាក់ឲ្យជាធំហើយជាចេញទៅក្នុងការនោះព្រះពោធិសត្វកើតជាប្រធាននៃពួកឈ្មួញនឹងឯងនាំតំណែងទៅដែរហើយវង្វេងផ្លូវដូចគ្នាពីណៃទាំងឡាយនោះបានទៅដល់ផ្លូវដាច់ស្រយានោះជាផ្លូវមិនមានស្បៀងអាហារមិនមានទឹកក៏មិនមានហើយបានឃើញនៅដើមជ្រៃធំមានម្លប់ត្រជាក់ជាទីរីករាយនៃចិត្តអង្គដែរថាកាលនោះក៏ចឹងដែរតែឃើញដើមជ្រៃនឹងឯពីណៃទាំងនោះជាបកុលល្ងងត្រូវមោហៈបិទបាំងក៏អង្គុយក្រោមម្លប់ឈើនោះក្នុងទីនោះហើយក៏ប្រឹក្សាគ្នាថាយីអើឈើនេះហាក់ដូចជាសើមដោយទឹកហាក់ដូចជាមានទឹកហូរទៅមកដូច្នេះយើងជាពួកឈ្មួញនឹងកាប់នៅមែកខាងកើតកាប់ទៅចេញទឹកដូចគ្នាមកងូតទឹកសប្បាយសោតឯមែកនោះគ្រាន់តែត្រូវពួកឈ្មួញនឹងកាប់ដាច់ភ្លាមក៏ស្រក់ទឹកចេញឯទឹកនឹងក៏ថ្លាមិនល្អពីនិចទាំងនោះបានងូតផឹកនៅទឹកទីនោះដរាបដល់ទៅអស់ចំណងណាព្រះអង្គដែរអញ្ចឹងពួកឈ្មួញពីលត្រូវមោហៈបិទបាំងក៏បានប្រឹក្សាគ្នានៅហេតុទី2ថាបើដូច្នោះពួកយើងជាពួកឈ្មួញនឹងកាត់នៅមែកឈើនៅខាងត្បូងទៀតកាត់ទៀតគ្រាន់តែកាត់ភ្លាមឈើនោះគ្រាន់ត្រូវពួកឈ្មួញនឹងកាត់មកក៏ហូរនៅបាយនៃស្រូវសលៃស្អាតតបាយហូរមកលាយទៅដោយសាច់ដ៏ច្រើននិងនំកម៉ាស់ហាក់ដូចជាបាយបាយ៉ាស់មានទឹកតិចមាននៅសម្លកកោទៀតហូរហើយនោះអំដែរអញ្ចឹងថាមានសម្លកកោហើយនឹងសម្លសណ្ដែកបាយមានសម្លសណ្ដែកបាយពីនិចទាំងនោះបានបរិភោគទំពាស៊ីនៅទីនោះដរាបដល់អស់ចំណងហើយបានព្រះអង្គសម្ដែងទៀតថាពួកពីនិចល្ងងដែលត្រូវមោហៈបាត់បាំងក៏ប្រឹក្សាគ្នានៅហេតុទី3ថាបើដូច្នោះយើងជាពួកឈ្មួញនឹងកាត់មែកឈើខាងលិចទៀតសោតឯមែកនោះគ្រាន់តែត្រូវពួកឈ្មួញកាត់ដាច់ភ្លាមក៏ចេញនៅនារីមានខ្លួនតាក់តែងហើយមានសម្ពុតនិងគ្រឿងអភរណៈដល់វិចិត្រពាក់នៅកែវមณีនិងកណ្ដុលព្រះអង្គដែរអញ្ចឹងគួរសរសើរដែរណាពីនិចទាំងឡាយមាននាងនារីម្នាក់ម្នាក់ចំណាយខាងនារី25នាក់ចោមរោមនៅនាយឈ្មួញជាធំឈ្មួញធម្មតាម្នាក់មួយនៃដល់តែប្រធានគេនោះគេបាន25នាក់ហើយនៅក្រោមម្លប់ឈើនឹង
ដោយជុំវិញពីនិចទាំងនោះត្រូវនាងនារីចោមរោមហើយដរាបដល់អស់ចំណងហើយពួកពីនិចល្ងងដែលត្រូវមោហៈបិទបាំងក៏ប្រឹក្សានៅហេតុទី4ថាបើដូច្នោះពួកយើងជាពួកឈ្មួញនឹងកាត់នៅមែកឈើខាងជើងទៀតសោតែមែកឈើនោះគ្រាន់តែត្រូវពួកឈ្មួញកាត់ដាច់ភ្លាមក៏ហូរចេញនៅកែវមុខក្តារកែវពីទូដ៏ច្រើនផងនៅប្រាក់ផងនៅមាសផងនៅកំរាលសម្រាប់ក្រាលលើខ្នងដំរីជាច្រើនផងនៅកំរាលរោមសត្វជាដើមផងនៅសម្ពុតដែលគេធ្វើក្នុងដែនកាសីផងនៅសម្ពុតកំពលឈ្មោះឧទ្ទិសយានផងពីនិចទាំងនោះក៏វិចនៅភិរៈដរាបដល់អស់ចំណងក្នុងទីនោះអញ្ចេះខ្វះសម្ពុតក៏អាវអីល្អល្អថាថ្លៃសម្ពុតថ្លៃភរណៈគ្រឿងមាសប្រាក់មានទាំងអស់ហូរចេញពីដើមឈើនឹងមកហើយគិតទៀតគិតថា4ម៉ែងប៉ុណ្ណឹងទៅហើយចុះកាប់ឲ្យអស់ត្មងទៅអញ្ចឹងពួកពិនិចល្ងងដែលត្រូវមោហៈបិទបាំងក៏ប្រឹក្សានៅហេតុទី5ថាបើដូច្នោះពួកយើងនឹងកាត់ត្រង់គល់ឈើនោះកាត់ឲ្យអស់ហ្មងទៅជាមួយចេញអីទៀត4ម៉ែងហើយមុខជានឹងគេគិតថាមុខជានឹងបានរបស់ច្រើនជាងនេះទៀតហើយបើគ្រាន់តែ4ម៉ែត្រហ្នឹងប៉ុណ្ណឹងទៅហើយចុះតម្រង់តែកោះដើមហ្នឹងទៀតគ្រានោះពួកឈ្មួញឈ្មួញជាធំនិងបពួយសัตว์ណាមួយជាធំហ្នឹងទៅវល់គេក្រោកឡើងផ្គងអាញ់ចលីវល់ថាដើមជ្រៃហ្នឹងអត់មានបានមកបៀតបៀនយើងទេមិនបានមកបន្ទោសយើងទេមនីលពីនិចទាំងឡាយសេចក្តីចម្រើនចូលមានដល់អ្នកចុះកុំបៀតបៀនដើមជ្រៃអីយើងកាត់អស់4មែកទៅហើយហើយទុកដើមមួយនឹងទុកបានចង់គាស់ទាំងអស់ទៀតអត់ណាស្ដាប់ឯណាបានពោលសាប្រាប់ថាមែកខាងកើតនឹងឲ្យទឹកផងមែកខាងត្បូងឲ្យបាយនឹងទឹកមែកខាងលិចនឹងឲ្យនាងនារីទាំងឡាយមែកខាងជើងឲ្យនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងផងដើមជ្រៃប្រទូសពួកអ្នកដោយម្ដេចមិនក៏បានជាអ្នកនឹងចង់បៀតបៀនមនីពីនិចទាំងឡាយសេចក្តីចម្រើនចូលមានដល់អ្នកចោះអណត្តក៏កុំធ្វើទៀតត្រាប់តែពោលសัตว์នឹងសំដែងពាក្យយធរតំណេះពរោះញាតញោមបកុលអង្គុយឬដេកក្រោមម្លប់នៃឈើណាតែបៃតនណាបុគ្គលអង្គុយឬដេកក្រោមម្លប់នៃឈើណាមិនត្រូវកាច់បំបាក់មែកឈើនោះឡើយព្រោះថាបុគ្គលប្រទូសមិត្តជាមនុស្សអាក្រក់អានឹងចឹងយសៈរុក្ខសឆាយាយៈនិស័យតេយៈយៈសៈយៃយៈវាអ្នកតសៈសាខੰងផញ្ជយៈមត្តតុភោហេបាបកោអង្គុយឬដេកក្រោមឈើណាកុំកាច់បំបាក់មែកឈើនឹងព្រោះថាបុគ្គលបទុះមិត្តជាមនុស្សអាក្រក់ចឹងទៅពួកឈ្មួញទាំងនោះគេច្រើននឹងអត់មានអើពើនឹងពាក្យរបស់ឈ្មួញជាធំទេក៏ចូលទៅកាប់តាមឈើនៅត្រង់គល់នឹងឯងដោយបថៅកាប់
ពឹបពឹបទៅអូម៉ាយដល់ចេញអីដែររាប់តែក្នុងកាលនោះនាគទាំងឡាយចេញនាគមកហ្មងលែងលែងនាងស្អាតហើយចេញមកនាគ25សៀតដោយគ្រឿងក្រោះហើយស្រាច់និងពួកនាគខ្មាន់ធ្នូ300នាគទៀតពួកទាហានកាន់នៅខែល6000នាក់ផ្សេងទៀតចេញមកទាំងអស់សិតតតបនាគកាត់ចាក់ម្លាប់បែមានសល់ទេប្រកែយើងឲ្យគ្រប់យ៉ាងទៅហើយមកកំតិចដើមជ្រៃយើងទៀតចេញមកសម្លាប់កំតិចហើយបាននាគទាំងអស់ហ្នឹងប្រកាសថាអ្នកទាំងឡាយចូលសម្លាប់ចូលចោលនៅពីនិចទាំងនោះអ្នកទាំងឡាយកុំលែងឲ្យមានជីវិតឡើយអ្នកទាំងឡាយចូលធ្វើនៅពួកពីនិចទាំងអស់នោះឲ្យទៅជាផេះកំតិចបណ្ដោយប៉ុន្តែទុកតែពីនិចម្នាក់ដៃជាធំប៉ុណ្ណោះទុកតែមួយបានហើយអានឹងចឹងណាណាធ្វើបាបបានបាទបាទណាអ្នកដែលមានគុណធម៌ល្អចឹងទៅក៏រួចខ្លួនចឹងទៅដូចថាក្នុងសម័យសង្គ្រាមអីចឹងទៅណាអត់បាញ់គេរួចខ្លួនដែរហ្នឹងបាញ់ប្រហើប្រហើឬចាស់ចាស់ក៏ថាណារួចខ្លួនទៅអានឹងអានឹងដឹងមិនទេរឿងហ្នឹងនេះក្នុងរឿងនេះនេះហ្នឹងលើកលែងតែឈ្មោះម្នាក់ចេញតែជាប្រធានហ្នឹងណាហើយបានពួកនាគទាំងអស់ហ្នឹងនាំពពោធិសត្វហ្នឹងទៅដល់ស្រុកទៀតអញ្ជូនទ្រពមកទំហឹងឲ្យទៀតទុកតែមួយហ្នឹងហើយអញ្ជូនមកទំហឹងឲ្យយកទៅចាយណាណីកុំឲ្យខ្វះទៀតណាអេលោយតែតែបានក្នុងកាលនោះព្រះអង្គសម្ដែងថាព្រោះហេតុនោះបណ្ឌិតបរោះកាលបើបានឃើញច្បាស់នៅប្រយ័យរបស់ខ្លួនមិនកប់បីលុះក្នុងអំណាចនៃលោភៈឡើយត្រូវតែកំចាត់បង់នៅចិត្តដែលប្រកបដោយលោភៈប្រកបត្រូវតែកំចាត់បង់ចិត្តដែលប្រកបដោយលោភៈកុំលោភលោភនាំឲ្យវិនាសមិនចឹងណាពីខោបើដឹងនៅទោសៈក្នុងលោភៈយ៉ាងនេះដឹងនៅទោសៈផងដឹងនៅលោភៈយ៉ាងនេះផងដឹងនៅការកើតឡើងនៃទុក្ខព្រោះតណ្ហាយ៉ាងនេះហើយក៏បីជាអ្នកមានតណ្ហាទៅប្រះហើយមិនមានសេចក្តីប្រកាន់មាំមានស្មារតីនេះចូលសច្ចធម៌ព្រះអង្គប្រកាសសច្ចធម៌ថាពីខោដែលដឹងច្បាស់នៅទោសៈដឹងច្បាស់នៅលោភៈដឹងនៅការកើតទុក្ខគឺកំណត់ដឹងថាត្រឹមតែជាទុក្ខតែប៉ុណ្ណោះកំណត់ដឹងដោយបញ្ញាអញ្ចឹងថានេះជាទុក្ខហើយដឹងនៅហេតុដែលនាំឲ្យកើតទុក្ខគឺតណ្ហាដឹងច្បាស់ថាការដែលយើងកើតទុក្ខសត្វទាំងឡាយកើតទុក្ខក្នុងវាវដ្តសង្សារនេះព្រោះអំណាចនៃតណ្ហាដូច្នោះហើយគប្បីជាអ្នកមាននៅតណ្ហាប្រះទៅគឺនិរោធគឺព្រះនិព្វានមានការកំចាត់បង់ដោយបហាតបកិច្ចមានកិច្ចមួយគឺកំចាត់បង់នៅតណ្ហានោះជាអ្នកមិនប្រកាន់មាំ
ដើរទៅកាន់ផ្លូវប្រកបដោយអង្គ8មិនប្រកាន់មមនៅក្នុងកងទុកទាំងពួងជាអ្នកមាននៅស្មារតីក៏រមែករួចផុតចាក់ទុកសូមអនុមោទនាហ្នឹងចប់មករឿងហ្នឹងទៅព្រះអង្គក៏ប្រកាសនៅសច្ចធម៌ទៅហ្នឹងទៅឧបាសកខ្លះហ្នឹងក៏បានសោតាអ្នកខ្លះបានសកតិអ្នកខ្លះបានអនាគាអ្នកខ្លះបានរហូតដល់ទៅព្រះអរហន្តឯណោះដាប់ធម៌មិញហ្នឹងណាញាតិញោមបានអីហើយសោតាហ្នឹងយើងចិត្តហើយណាហ្នឹងមានតែយល់សពចិត្តបានសោតាដែរញាតិញោមធ្លាប់តែតែស្មាដល់យោសំចិត្តចិត្តចិត្តហ្នឹងថាកំណត់ដឹងនៅទុកចឹងណាតែវាមិនបានឯណាមិនមែនយោសំសម្រាប់មគ្គផលណាបើតន្តែធម្មតាធម្មតាហ្នឹងចឹងទៅបានព្រះអង្គជុំជាដកទៅថានីពាណិជ្ជដែលជាបណ្ឌិតល្អក្នុងកាលនោះគឺតថាគតនេះឯងនឹងចប់រឿងមហាពាណិជ្ជដកចប់រឿង